17មេសា1975 17មេសា2024ថ្ងៃនេះជាខួប49ឆ្នាំនៃការឡើងកាន់អំណាចរបស់ពួកខ្មែរក្រហមនៅកម្ពុជាក្នុងថ្ងៃនេះរដ្ឋាភិបាលកម្ពុជាមិនបានរៀបចំពិធីអ្វីទេតែគណបកភ្លើងទៀននិងគណបកឆន្ទៈខ្មែរបានរៀបចំពិធីបាំងស្កូលនៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកដើម្បីឧទ្ទិសកុសលដល់អ្នកបាត់បង់ជីវិតនៅក្នុងរបបខ្មែរក្រហមនៅក្នុងឱកាសនោះគណបកទាំងពីរបានអំពាវនាវដល់អ្នកនយោបាយបច្ចុប្បន្នឲ្យបំភ្លេចចោលទំព័រចាស់និងបើកពណ៌ថ្មីក្នុងការស្ដារវប្បធម៌និយាយគ្នាត្រង់ទៅត្រង់មកដើម្បីបញ្ចប់អរិភាពនយោបាយដែលនាំឲ្យមានការបែកបាក់នៅក្នុងសង្គមជាតិខ្មែរលោកលីសុធិរយុទ្ធអគ្គលេខាធិការគណបកភ្លើងទៀនសង្គមថាអ្នកនយោបាយនឹងថ្នាក់ដឹកនាំសពថ្ងៃនឹងចងចាំនៅមេរៀនពីការដណ្ដើមអំណាចគ្នាមនោគមវិជ្ជានិងនយោបាយជ្រុលនិយមដែលមាននៅក្នុងសម័យខ្មែរក្រហមបើតាមអគ្គលេខាធិការគណបកភ្លើងទៀនរូបនេះការដណ្ដើមអំណាចគ្នានេះហើយនាំឲ្យសង្គមកម្ពុជាបែកបាក់សាមគ្គីនិងធ្លាក់ក្នុងរណ្ដៅងងឹតទន្ទឹមគ្នានេះគណៈបកភ្លើងទៀននិងគណៈបកឆន្ទៈខ្មែរដែលស្ថិតនៅក្នុងសម្ព័ន្ធភាពឆ្ពោះទៅអនាគតក៏បានស្នើឲ្យមេដឹកនាំនិងអ្នកនយោបាយបើកកាដូឆ្នាំថ្មីមួយសម្រាប់ប្រជាជាតិកាដូនោះគឺការដោះស្រាយបញ្ហាក្នុងស្មារតីផ្សះផ្សានិងការបង្រួបបង្រួមជាតិដោយឡែកលោកបណ្ឌិតមីនីអ្នកវិភាគបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាយល់ថាការអំពាវនាវឲ្យអ្នកនយោបាយស្ដារវប្បធម៌និយាយត្រង់ត្រង់ជាសារល្អមួយដើម្បីដាស់តឿនឲ្យកម្ពុជាពិនិត្យមើលឡើងវិញពីបទពិសោធន៍ដែលឆ្លងកាត់រួចនិងដើរតាមអ្វីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែលោកបណ្ឌិតក៏មិនភ្លេចបញ្ជាក់ថានេះជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលក្នុងការបង្រួបបង្រួមជាតិក្រោយពីបានចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីឆ្នាំ1991